Bot Joker. ជាហូតពីដានខ្មែរដែលធ្វើអំពីសូត្របានលេចរូបរាងនៅក្នុងពិព័រណ៍របស់សារមន្ទីរជាតិហូតពីដានខ្មែរនេះជាវប្បធម៌ប្រពៃណីរបស់ខ្មែរដែលត្បាញចេញពីសូត្របច្ចុប្បន្នកូនខ្មែរភាគច្រើនមិនសូវស្គាល់ឡើយអ្នកស្រីគង់គុនធីរីអនុប្រធានការិយាល័យអភិរក្សទទួលបន្ទុកផ្នែករោងជាងជួសជុលវាយនភ័ណ្ឌនៅសារមន្ទីរជាតិបានបញ្ជាក់ថាហូតពីដានខ្មែរនេះកំពុងប្រឈមដោយសារការប្រើប្រាស់នៅតាមវត្តអារាមមានការថយចុះ ដូច្នេះហើយទើបសារមន្ទីរជាតិរៀបចំការតាំងពិព័រណ៍ដើម្បីឲ្យកូនខ្មែរបានស្គាល់ការតាំងពិព័រណ៍អំពីហូលពិដាននៅសារមន្ទីរជាតិគឺមានសារៈសំខាន់ដោយសារបច្ចុប្បន្ននេះយើងមើលឃើញថាហូលពិដាននៅក្នុងប្រទេសកម្ពុជាយើងដូចថាបានត្រូវ កាន់តែចុះថយទៅថយទៅនៅតាមវត្តអារាមចាហូលពិដាននេះយើងដឹងហើយថាហូលពិដានយើងអត់អាចចូលមកប្រើប្រាស់នៅក្នុងសម្លៀកបំពាក់ធម្មតាបានទេចាគឺហូលពិដានតកតងទៅក្នុងជំនឿទំនៀមទម្លាប់ប្រពៃណីរបស់សាសនាយើងគឺយើងប្រើប្រាស់នៅក្នុងវត្តអារាម នៅក្នុងពិធីបុណ្យទានផ្សេងៗចាអញ្ចឹងយើងសង្កេតឃើញថាបច្ចុប្បន្ននេះហូលពិដានបានជួបបញ្ហាប្រឈមខ្លាំងដោយសារការប្រើប្រាស់ហូលពិដានបានជួបចុះថយទៅជាលំដាប់នៅតាមវត្តអារាមមួយចំនួនគឺបានឈប់លែងប្រើប្រាស់ហូលពិដានតទៅទៀតហើយណាមួយក្មេងជំនាន់ក្រោយក៏គាត់អត់បានស្គាល់អ្វីទៅដែលហៅថាហូលពិដាន តើហូលពិដានយើងចូលមកប្រើប្រាស់សម្រាប់អីខ្លះហើយប្រើប្រាស់នៅពេលណាហើយអញ្ចឹងទៅដោយសារសារមន្ទីរជួនឃើញថាមានបញ្ហាប្រឈមខ្លាំងដែលឈានទៅរកការបាត់បង់អញ្ចឹងសារមន្ទីរក៏បានចាប់ផ្ដើមធ្វើពិព័រណ៍និយាយអំពីហូលពិដាន តាមអ្នកស្រីគុំគុនធីរីហូលពីដានខ្មែរនេះភាគច្រើនប្រើប្រាស់នៅតាមវត្តអារាមនិងពិធីបុណ្យផ្សេងៗហូលពីដាននិយាយទៅហូលពីដាននៅទីនេះគឺធ្វើអំពីសូត្រចាធ្វើអំពីសូត្រហើយហូលពីដានភាគច្រើនគឺយើងធ្វើអំពីសូត្រចាអញ្ចឹង ការប្រើប្រាស់ហូលពិដាននឹងគឺយើងប្រើប្រាស់នៅក្នុងវត្តអារាមហើយនឹងក្នុងពិធីបុណ្យទានយើងឃើញការប្រើប្រាស់នៅលើរូបពុទ្ធបដិមាហើយនឹងយើងប្រើប្រាស់នៅក្នុងវត្តដែលនៅក្នុងសាលាឆាន់ដែលយើងឃើញនៅក្នុងសាលាឆាន់ប៉ុន្តែគឺថាវត្តមួយចំនួនគឺគាត់ដាក់ជាប្រចាំហ្មងអូនគឺដាក់នៅក្នុងសាលាឆាន់ជាប្រចាំអញ្ចឹង ការដាក់ជាប្រចាំអញ្ចឹងធ្វើឲ្យហូលពិដាននឹងពុកផុយហើយគ្មានការបរិច្ចាគចូលដោយថាពុទ្ធបរិស័ទពិដានគាត់ត្បាញហូលពិដានដើម្បីចូលមកវត្តដើម្បីចាដើម្បីគាត់ផ្សងដោយថាគាត់ផ្សងថាជាតិក្រោយគាត់បានទៅជាអញ្ចឹងអីដើម្បីកុសលផលបុណ្យរបស់គាត់ប៉ុន្តែបច្ចុប្បន្ននេះហូលពិដានគឺលែងមានការចូលទៅប្រគេននៅវត្តជួយអីទាំងអញ្ចឹងធ្វើឲ្យហូលពិដានកាន់តែចុកសោចា អនុប្រធានការិយាល័យអភិរក្សទទួលបន្ទុកផ្នែករោងជាងជួសជុលវាយនភ័ណ្ឌនៅសារមន្ទីរជាតិរុកនេះបានអះអាងបញ្ជាក់ថាហូលពីដានខ្មែរដែលយកមកតាំងពីពណ៌ដោយសារមន្ទីរនេះគឺផ្ដល់ជូនដោយអង្គការរបស់ជប៉ុនដំបានដែរពេលដែលគាត់ចុះទៅឃើញដំបានដែលឃើញដំបានដែលយើងធ្វើនៅ នៅតាមភូមិស្រុកអីចឹងហើយឃើញគាត់ទៅវត្តឃើញនៅវត្តមួយចំនួនដែលប្រើហូលពិដាននៅក្នុងសាលាឆាន់នៅក្នុងពុទ្ធរូបអីជាដើមដែលដាក់នៅលើប្រក់នៅលើពុទ្ធជាដើមពេលគាត់ឃើញចឹងទៅគាត់ចាប់អារម្មណ៍នឹងហូបដានហើយការប្រើប្រាស់ក៏កាន់តែចុកសោយទៅចឹងគាត់មានចំណាប់អារម្មណ៍ទៅលើហូបដានគាត់ក៏ចាប់ផ្ដើមធ្វើហូលពិដាននឹងឡើងវិញ
hay bề để quạt ban phơi hồ bị tan hay quạt miền cà sập xài tràn hay dương có miền cà sạm tì dương có miền cà sập xài thì hồ bị tan nên tràn này trà đọc bình chân tứ bề để quạt lớn ní quạt ban bạc cô mà ao sạm tì dương hay miền trầm nôn sai sập mùi tiếng chân tứ sạm tì có chập làm riệp trong hồ bị tan nên làng phơi đầm bề sập xài ao chun rum chít từng o bị chít chun khmai từng o ban score là vậy tới chế hồ bị tan hay hồ bị tan nấn cứ chương prapra nực không pin na chương na chương hồ bị đan chương rải prapra nực không xâm lịnh vẹt thì cứ chương cho một prapra xâm lập tại cả cục bộ chỉ còn tại ca tăng bị còn nơi tin ít cứ chương miền bảy cứ chương miền tăng bị bạch lầm ó nơi không ngạc kỳ hàng nơi chương tăng bị bạch lầm ó nơi hàng không chương tăng bị bột bột hay nông chỉ đó hay bắt đầu mở nước hàng tài ní cứ chân tăng hồ bị đan không cá chân này bật đất thay chân hồ bị đan mình mềm miên tu này tì tay nước không quạt làm thì bắt chợ bọn ní chân miên cá chân này bật đất thay cứ hồ bị đan chân ai tặng ở chân ai phơi chỉ rụp đồ chân ở niềng mặt cha hạ nồng má nâng niềng mặt cha hơi ca cô sử một tức đọt để chừng đọt sẵn trên tìm sản khổ vọt nâng chừng ai chô một bà bà chân tớ còn ai chô hồ bị đám đi tức tăng lực tiết của bán tăng lực tam sinh thái kia nơi tam hàng còn lụ đô ca bà bà chì lẹ cả nạ khu xa xa mạnh của chừng ai bà bán nì sật khả mai mà nẹ của bùng sạc xa nâu bụt tất cả sẽ có vật chìa lại bà xe nụ riết lúc rừng mạng ra bàn này dây thàn này chỉ lực tìm mũi đài sqoal nâng khớn hồ bị đàn khám ái hay lúc chọn ở miền cạp sắp xa ở bàn tù lùm tù lý đàm bày ở cùng khám ái bàn sqoal. Trong phố phố ôn kết thà bà sân chìa sơ lọc bạo môn này cả làng vĩnh lọ xong rạp bà tế chìa dương vĩnh. Mỗi bia chìa tạo sản nhàn mùi là bà chạy bì là bà khám ái dương phụ tòa. Bà rõm đai bọn phố ấy chìa bọc bà khám ái dương phụ tòa tại mặt đoàn bọn. Chẳng chùm rùi như trời là miền cạp sắp xa ở bàn chìa ràng chừng này tiền. Hai mươi viên tiết kết hạ cam vị thi này còn là ở đàn bề đại mình cả tăng vị quan đây ở đây chỉ bậc mai dương ở căn tại trán nữa mình tha chân chiết dương to thế cứ chân chiết bọt thế còn ai những chơi rôm sập sai lực đồng can bậc mai như là bông ปูรถมเนียติดได้กงสูจังติงโฮปิดานขมายเนี่ยใส่ง่อยนิริจีจุนจิตขมายอเมริกันได้หมกเล่งขมายขนงทั้ไงวิสมกาลมีนจำนับอารมณ์จังติงโฮปิดานขมายยกตกัดฟื้นสำลีบเปียโบราณปีจำนวนดำยมสกอลตะไซโซตะไซโซในนังกาการจนากบัดเจียกบัดบอโบราณขมายยังสดนะដល់ពេលខ្ញុំឃើញអញ្ចឹងខ្ញុំចង់បានអារបៀបចម្លងភាពច្បាប់ដើមរបស់ខ្មែរយើងពីជំនាន់ដើមមកព្រោះវាជារបស់ដូនតាយើងហើយការត្បាញទាំងអស់ហ្នឹងទាំងសរសៃសូត្រទាំងការប្រើលក្ខគ្រប់មុខទាំងអស់ហ្នឹងគឺជារបស់ខ្មែរយើងពីចំនួនដើមអញ្ចឹងហើយបានខ្ញុំចាប់អារម្មណ៍គិតទិញយកទៅកាត់ជាសម្លៀកបំពាក់បុរាណរបស់យើងពីចំនួនដើមខ្ញុំចង់បានសម្រាប់ថែរក្សាដែរតាមអ្នកស្រីគុងគុណធីរីអនុប្រធានការិយាល័យអភិរក្សទទួលបន្ទុកផ្នែករោងជាងជួសជុលវាជនភ័ណ្ឌនៅស្រាប់បន្ទីជាតិហូពីដានខ្មែរនេះមាន70ទាំងនៅសារមន្ទីរជាតិដោយខ្លះបានមកពីការទិញតាមផ្សារបានមកពីកម្ពុជាក្រោមនិងខេត្តសិរិននៃប្រទេសថៃជាដើមអ្នកស្រីក៏បានអំពាវនាវដល់ប្រជាពលរដ្ឋដែលមានហូពីដានខ្មែរសម្លៀកបំពាក់សូត្រខ្មែរពីដើមសូមបរិច្ចាគមកសារមន្ទីរជាតិដើម្បីថែរក្សាទុកផងដែរហូពីដាននៅសារមន្ទីរជើងនឹងជើងមាន70ទាំងនៅក្នុងនឹងចម្រុះជើងមានតាំងពីហូពីដានក្បាច់លម្អហូពីដានឆ្នៃប្រឌិតថ្មីហូពីដាននិយាយពីពុទ្ធប្រវត្តិពីជាដកហូពីដានមួយចំនួនគឺជើងបានមកអំពីការទិញនៅតាមផ្សារទូទៅហើយមួយចំនួនទៀតជាងទិញនៅសូរិននិងនៅកម្ពុជាក្រោមដែលខាងជប៉ុនគាត់ទិញពីខាងនោះចូលមកចាអញ្ចឹងមានហូពីដានផ្សេងផ្សេងគ្នាដែរនៅក្នុងនឹងចម្រុះអញ្ចឹងទៅស្រាក់មន្ទីរមានតួនាទីប្រមូលដោយឧទាហរណ៍ថាភៀវជាតិក៏ដោយអន្តរជាតិក៏ដោយដែលចូលវត្ថុតកតងនឹងវិជ្ជាពតយកមកបកគោលឲ្យស្រាក់មន្ទីរអញ្ចឹងស្រាក់មន្ទីរមានតួនាទីថែរក្សាវត្ថុអស់ទាំងទុកទៅតាមលក្ខណៈបច្ចេកទេសរបស់ជំនាញមួយមួយចាអញ្ចឹងការថែរក្សានៅក្នុងស្រាក់មន្ទីរហ្នឹងគឺយើងមានការអ
phê rẻ chụp chụp nơi khổng nâng chà. Hình chân hồ bị đán cứ miên chùm rộp mên miên ta. Mình miền ta hồ bị làm tại tệ tôn bột bột vọt tầm một quý chương miền bạch một o cho này bật đất thầm ấy kì chà chà chương miền hãy khai bị hồ bị đàn nâng có chương miền dùm bột hồ phẩm môn cho rộp bạc ếp xem xin tiết chỉ tràn đài nâng dùm liệm bẹ tệ tôn nâng rộp bạm chân khăn ổng cả nít đái khăn ổng cả nít nhóm xôn mở biểu niêu đó chương rung chít tầng ổng tầng đài quạt trong bò rì chà nơi vật thọ đại quạt tha lỡ quạt miên sầm liệm bằng pe rư có quạt miên sầm bột hồ đại sầm bột hồ phẩm muông ấy cho bạc ấy để quạt chụp prapra ấy quạt ai cho một bò để trả ao sầm tì chân khi chúng nuốt tuôn cho tục trả.